ទស្សនាបាទគូពិសេសបាទគូមហាពិសេសបាទចាំព្រឹត្តិការណ៍អបអរសាទរអគុណសន្តិភាពបាទអវៀងក្រុមមហាជនមនុស្សប៉ះជាមួយអធិការស្រុកសាបកងបាទបាទមានថាអ្នកឈ្នះប៉ះជាមួយបាទយ៉ាងណាទៅយ៉ាងណាបាទអូបាទចាប់មួយបាទចឹងបន្ទុបោះមកខាងរលោះបាទទៅលើឯងប៉ុណ្ណាណា10បាទអមើបាទគូនេះបាទខ្លាំងប៉ះខ្លាំងបាទអូអូទូទូអូអរិយាវាធ្ងន់នឹងចាប់គូនោះបាទបាទពះអូបាទចាំបាំងតែចេញក្រៅបាទចាំបាំងតែចេញក្រៅស៊ូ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 បងតង្ហាស៊ូស៊ូអារូបថ្ងៃមុនហ៎អាពួនថ្ងៃទី1ហ៎បាទចាញ់មើលក្នុងឆ្នែលហ៎តើនេះចាំមើលនេះចាំមើលបាទព្រឿនបាច់វាបាទផ្ទះពីលើវិញបាទអូបាទទី1បាទអូឡូឡូអូបាទឡមែនបាទចេញបាទអូបាទបន្ទុបាទ3-1បាទអាយ៉ាប្រយ័ត្នរ៉ាប្រយ័ត្នបន្តិចណាអាយ៉ាប្រយ័ត្នអើច្រឡំឯងត្រឹម300អត់ទៅប្រាប់ដល់វងបើចាប់វាយើងទៅរៀនព្រីមជុំគ្នាអាវងក៏គេលេងអាគេមិនខ្លះទៅអាខ្ញុំបាឡូនទេបាទ3-2បាទបាយដែរឲ្យខ្សែនេះយកទៅក្រឹបនេះមកទូបាទ3ទល់2បាទលោប៉ាល្អបាទទេឯងមានចាស់ស្គាល់ទៀះអូបាទអូបាទអូបាទមើលណា3ស្មើបាទស៊ីដូចគ្នាបាទដាច់ដូចគ្នាបាទខ្លាញ់ណាស់បាទរល់មែនទេបាទចៅបន្ទុ3ស្មើបាទដាក់ទៅដាក់ម៉ោបាទចេញអូបាទទូបាទ4ទល់3បាទអល់ឲ្យជួបកាន់នេះណាតាំងបាត់ក្រែមខ្ញុំទៅអត់ឈើងលើបាទ4ទល់3បាទទុកទីកតោះគ្នាបាទនេះមកឈៀតទៅចាស់គេនិយាយមកបាទចាំអូអូអូបាទល្អតែតើអូបាទលាក់បាទលាក់បាទ5ទល់3បាទបាទឆ្ងាញ់បាញ់លេងប៉ះលេងបាញ់ប៉ះឡោយល់ទេអូបាទ4ទល់5អីចឹងណាចាញ់ចាញ់ជីរហើយអូបាទកោស្វីចេញរហូតបាទ6ទល់4តែអានេះសាច់ក្លែទៅចាំមើលអា
ពេលដល់មកចាំងចោល3បាល់រេបាទទីបន្ទងគ្នាទេបាទ6ទល់9បាទអត់មានឯងជួយត្រង់បាទមិនហើយក៏បាទបានបាទឯងបើគេចូលបានទៅខកបាទទៀតបាទគេយកទុកក្លោអីរត់ទៅកែបាទទៀតទៅបាត់ទៀតទៅឡើងទៀតបាទល្អមែនបាទអូខកដៃលេអាយទៀតអាថ្ងៃសៅរ៍ហ្នឹងប៉ះជាមួយណែបាទ7ហ៎បាទ7ទល់5អតិកា5បាទខាងមហាជនរលោះមក7បាទអូខេបន្ទុទៀតហើយបាទបាទសម្រាប់សម្រាប់បាទល្អល្អបាទបាទចូលដល់បាទសម្រាប់រួចបាទចូលទៀតបាទចឹងបន្ទុបាទខាងនេះមុខបាទ5ទល់នឹង8បាទចេញលើហើយបាទអូបាទអូចេញបាទអរិយបាទ6ទល់នឹង8បាទនៅមុខ2ពងបាទតែចាញ់ស្រីតាជួយទីក្រោយអូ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 9ទល់នឹង6បាទបាទនៅមុខ3ពងហ៎បាទចាប់បាទចំបាយអូអូបាទអូមែនបាទត្រូវមុខមួយហ៎បាទអូហ្ឡូមែនបាទ6ទល់នឹង7បាទត្រូវមុខមួយហ៎បាទខាងលួសអាបងត្រូវខ្វល់ទៅយកទៀតស៊ូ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 អូបាទអូបាទបន្ទុទៀតហើយបាទលេតិចលេបាទអើយណាបងវត្តអាសបងវត្តគេអីបងវត្តគេអីទៅស៊ីអេស៊ីក្រាកោអាមលីគេប៉ែចូលមកអញអញអាយុអាតុងអាឡែមអត់ទេយឹកអាបាទតោះទៀតបាទបន្ទុកបានណែអាឌីតអាឌីតមកប្រគុតបាល់លេងយ៉ាងគេបោះបាទបលេបាទបាទបីទល់លឹកដប់បាទអូមែនបាទអូមែនទេបាទអូអាភាកអីលោកលោកចង់មកដល់គេទុកគេក្រពៃគ្រឹះគេថាគេមកជួយមកជួយបានគាត់ទៅស៊ីមកស៊ីមកអូអូអូបាទប្លេបាទបាទ9ទល់នឹង10បាទខាងលូ10បាទខាងកាបាទ9ព្រមទេបាទមើលមើលបាទស៊ូស៊ូអូទៀះមកហើយចាញ់ក្របចាញ់ក្របអត់ទានអូអូបាទចាញ់ក្របទានចុះខ្ញុំមានទឹកអស់វាហើយខ្ញុំ
ចុះមកគេណាឯងកំចាញ់ស្លាប់អាធឿនចាញ់ចាញ់ហូបគេចាញ់ហូបគេហូបកណ្ដោងបងកណ្ដោងឯងកំចាញ់ស្លាប់អាធឿនបីបោះឆ្ងាយលេរីហើយបាទមួយទល់10អាមកចោអាលេមកអាលេពេលបានដល់មុខវិញហើយបាទ11ទល់10បាទលមើលមែនបាទគូនេះបាទអាចគេប្រលេងមួយហើយនេះអាចគេខ្លាំងស៊ូស៊ូអាចាំមួយទៀតយើងវៃវិញហើយបាទអូប្រលេងវិញបានបោរក្បាលលើដល់ទីក្រឹបហេយមកពេលលោកសមាគមលេបាឡោពេបាឯងចាញ់ស៊ូស៊ូពីនេះណាជិះមកទៅអាហេអេបាទបាឡោពេបាហេអូបាហេបានវិញបាល់បាក់អូគ្នានឹងមុខវិញបាទបាទចាញ់ទេចាញ់ទេឥឡូវចាញ់ទេស៊ូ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 12ទៅ10មួយបាទផ្ទះទៅហើយបាទអូបាក់ពោះល្អមែនបាទអូបាទខំប្រាខំអូប្រាល្អមែនបាទទៅគិតប្រាក់ពេកចាំប្រកបអានេះអត់ទេទេមកតាមហេយបាទ11ទល់នឹង13បាទមហាក៏ក្រឹកហេក្រឹកហើយបាទអូល្អមែនបាទហេអូអូបាទដល់2ទល់13បាទអូបាទកណោះហ្វេនកណោះសាត់អាន់ឈើបាទហ្វេនមកជួលកែចាក់ជួលបាទកលាករកណោះអង្គុយបំរុងសាត់អាន់ឈើងាប់ពួកនេះរបួសមួយឲ្យដឹងឲ្យចប់ហើយធ្វើមែនរបួសមួយចប់ពួកមានកលាករបំរុងស្វាងអស់អូខេបាទអូបាទបាទអត់ខ្លងដល់13ស្មើបាទវៃត្រឹកសេបាទអីដែរមួយមួយស៊ូស៊ូអូយមកមកមកឡើយមកតែធឿនអូហ៊ីទៅឡើយអូបាទបាំងធំអមែនរកពីលឺតែតារួយហ្នឹងតែត្រង់តិចមកចាក់បាទ14ទៅ13ទេទៅហើយបាទអូពីឆ្ងាយបាទអូបាទអូខេល្អមែនបាទអូចាញ់បាទអូបាទអូខេអូខេល្អល្អអីបាទ10ស៊ូមួយបារ៉ាមកខាហ្វេបាទ14ស្មើបាទគូនេះបាទល្អមែនបាទហេអត់ទេមកហេអូតាមបាទអូខេស៊ូស៊ូអូ
ដេញគ្នាបន្តិចម្ដងហ៎បាទអូមែនតើបាទបាត់ឡេខ5បាត់ឡេខ5អូ16បាទ16ហ៎16ទល់14បាទអូខេបាទសម្រាប់បាទបាទតទៀតបាទពង16ទល់14បាទខាងមហាជនលួសមកដល់មុខបាទដាក់ពងអូបាទចេញបាទ15ទល់16បាទអូល្អមែនបាទតែគេណែដល់ Apple Play ហ៎ Play អូបាទចាអូខេមាញ់បាទស្មាបន្ទុកណោះបាទ Play បាទ14ទល់នឹង17បាទឡាក៏ចាប់យកមកដាក់នេះអូខេបាទតទៀតបាទសាមញ្ញតវ៉ាឬកឡាកោបាទនេះបាទឈាមតទៀតបាទអូបាទទូបាទ5ទល់17បាទនេះបាទផ្ទះមកហើយបាទ5ទូល17ហេចេញបាទអូខេបាទអាជិបអាចេញ16ទៅ17បាទអស់មែនទេបាទទុកតិចតួងគ្នាបាទអាគេតែវិញអាគេតែខាងចិត្តអស់ហើយអាថាHey! Hey! Da! Hey! 18 ទៅ16បាទ។អោលើ។មកតែលេខ5ទៅបានហើយ។ស៊ូស៊ូស៊ូ។អូមែនទេបាទ។ត្រាក់ចូលអស់បាន5ឡាតោរោ។មិនជិះត្រូវនេះខ្លាំងដែរ។អូបាទទុកបាទ7ទៅ18បាទឡមែនទេបាទបបបានស្រេចបានស្រេចហើយបើបាត់អាលេខ5ទៅបានហ្នឹងក៏យើងទៅមកទៅលេងហេតោះយើងលេងអត់ខ្លាចចាញ់ទេគេចាញ់បាទគេលេងខ្លាចពីបាទចូលមកអាសាថ្មីទាំងអស់ឡងមកយើងមកសាថ្មីដល់10វាបើសិនជាលេងតាំងវិវៈតាំងវិវៈក៏ជុំមកវាមកអីទេណាបាទលេងទៅគេលើកពីហើយទៅលើយឯងខាន់ស្អែកនេះខ្ញុំយកមកដាក់ចូលពួកនេះទៅជួយសង្កាន់មៀតយកមកលេងបាទឡមតែនបាទហេបាទហេបាយណោហេបាយទៅ17ហើយតុប11ណែ16តោចូលតោអាវាចាក់ហេអូអាវាតាហេមានតែយ៉ាងទៅណែអា21បាទ21ទៅ17អានេះទៅលោកអត់ដឹងណោបាយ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 ទៅទៅសបាយសបាយក៏ត្រឡប់ជួយហើយលេន
បាទ22បាទអូមែនបាទ22 22 5 6យោនេះដូអ្នកខាងចូលឲ្យចាញ់វាអន់បាទអន់អូបាទ18ទល់22បាទយើងមិនណេះទេអេតាឡាក់ជូនការតាឡាក់ទេស្មាត់ធំដូចគេទេនេះឡាក់ណាប់ពូនចោលនេះដាច់ពីលើសតពីលើមែនណាមើលអេអើលើកមួយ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 11ពីលើជូនអូបាទល្អមែនបាទលោកកដាលបាទអាចេនបាទបន្ទូបាទឡើង19បាទចូលចូលតាមជើង22បាទបាទល្អមែនតើបាទអត់ទេបាទបាទសូបាទសូយ៉ាពីបាទធឿនមកឲ្យលើកបានបាទឡំតែនបាទផ្ទះមកហើយបាទពីលើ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 អូបាទបីចេញបាទកាច់ពីបាទស្រួលបាយតែឆ្នះលើបាំងហ្នឹងបាទ20ទល់នឹង22បាទបាទដាច់ទៅដាច់ទៅដាច់ទៅឈៀដាច់បាទតាន់ដោយគេបំក្រឹបទៀតដឹងហីណាបន្ទុកពីលើសាត់ពីលើអូបាទពីលើមែនបាទបីលើចាប់អូអ្វីគោះពេកបាទ21ទល់22ហ៎បាទមកចោលលឹងទេអាឡោមទេបាទស៊ូស៊ូបាទបាទបាទមួយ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 โอเคไปๆหน่อยว้าไปอยู่ลิกเด้บ่าวว้าบ่า23อ่ะสิไปอยู่ไปอยู่ไปกองไปเต็งๆ23เด้อ่ะพร้อมนี่อันนี้ทีมนี้ก็บ่ลิกลิกบ่าไปอยู่ติ๊กนิกกัดเปิกเอาพี่ชายอ่ะ1 1 1เล่นได้เล่นน่ะเล่นโอ้เฮ้ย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 เฮ้
បាទសវ៉ាវិញចាញ់ខាងបាទអាចជន់លួសទឹកនំ10ណាបាទបាទ20បាទបាទបាទ1ទល់7បាទបាទ2ទល់1បាទអូចាប់បាំង1បាទ2ស្មើបាទបាទបន្ទុកហើយបាទទីស្មើបាទអូចេញតាមក្បាលបាទត្រូវក្បាលបាទអូមែនទេបាទចាប់លោះអូបាញ់បាញ់យកគេបាញ់យកអត់កោវិញទី3បាទបន្ទុកបាទទីទល់3បាទអីបាទបាទហ៎បាយអើយបាទចេញបាទអូនទេបាទបាទទៅគ្មានអាសៀនណានេះ3ទល់3បាទបាទបើស្មើបាទចេះទៅហើយបាទអូទោះកណ្ដាលបាទទីប្លុកកណ្ដាលបាទបាទ4-3បាទមកថាមកថាទៅមកមកដល់បាត់ទៅបាទលោមទេបាទយកបាល់មកគ្រប់អូបាទ4ស្មើបាទបងស្មើបងស្មើបាទស្វិតព្រះអូចាំមិនរលុះនៅដែរល្អតាន់ដូបាទល្អមែនទេបាទ9ជួយឆិនលើគូនេះបាទពេញពងគ្នាបាទអត់ទេញ៉ាំអត់ទេបាទវៃមកហើយបាទអឺលោតទៅចាំទៅទីពូបាទបាទ6ទល់នឹង4ជិបហើយបាទបាទ6ទល់4ហើយខាងពេកអូអូវ៉ាវាយកលើវ៉ាយកបាច់លើវ៉ា5ទល់នឹង6វ៉ាបាខាតិកាបាន5វ៉ាខាងលួ6វ៉ាអមតែនវ៉ាអស់នេះវ៉ាបាលួបាន1ពេកខ្ញុំតែខ្ញុំអូវ៉ាបន្ទូអាកណ្ដាប់ហើយអូរត់ពីឆ្ងាយវិញល្អិលស្បែកជើង
បោះបាទ2ទៅ5បាទបាទ7ទៅ5បាទតើត្រូវបាទហើយអូវាយដល់ពីលើបាទ6ទៅនឹង7បាទទៅលើអូយអូយអាយយ៉ាងចេលើកចាំលើកចាំអូបាទបន្ទុបាទ7ស្មើបាទស្មើស្មើបាទបាទអើយក្រាំទៅស្មើអើយអើយស៊ូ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 បុកអូបាទដៃបាទគាត់ដៃទៀនបាទ8ទល់នឹង7បាទសម្រាប់បាទសម្រាប់បាទលោមតែនបាទបោះទៀតបាទស្ទីចាញ់ហើយបាទអូសូអូបាទហើយក្បាលបាទ9ទល់នឹង7បាទអញឈរបាទលឿនចាញ់ឈរបាទលោមតែនបាទជួយខ្លួនទៅជាប់មកវិញចាប់ចាប់ចាប់អូទុបដប់7ដល់ខ្សោយវាយខ្សោយដល់ទុលោក7បាទអ្នកបិសើអត់ដែលលេងគ្នាយាយឡាយមានឡាយថតវីដេអូទេថតវីដេអូទេឡាយអូទៅជាប់បាំងមួយបាទហើយ8ទល់នឹង10មួយមួយមកឡាយលេខឆាប់លេខបែរអរពេកពុំអរពចូលបាទឡាយក៏ផឹងផងតើយកឡាយក៏អូបាទលោមតែបាទអូខេបាទអីវ៉ាអូសោះមកអូវ៉ាដល់លេខនេះយកឡាក់ដល់លេខនេះវិញបាទ11ទៅ18ហ៎បាទមានលេខជាមកគាត់ទៅប៉ះមួយគាត់បាលេតែគាត់លេខតែស្មៃតែប៉ះរលេខទៅមានពីគួតអីពីចប់មកគួតហ៎ណាឈៀសអូបាទទូបាទ4ទល់11 4ណាឈ្នះបាទអេអេណាឈ្នះទូមុនគ្រីមលឈ្នះទៅសិចបាទបាទទៅដៃទីកាឈ្នះមួយឈ្នះពុំបាល់បាទ11ទល់នឹង9បាទបាទពុំបាល់ឡើងនោះពុំបាល់ពុំបាល់ពួកក្រុមធ្វើការនេះតាមត្រូវអូបាទអូមែនបាទព្រីព្រីព្រីបាល់បាល់មួយដាក់អូបាល់2ទៅ9ហើយយកទៅអូខេបាទម៉ាត់ដល់តៃណោះគេគេអលីបាទ12ទៅ9
អូវ៉ា10ទូន12អត់ដល់ស៊ូស៊ូបាយបាយមួយយើងតែចាញ់លេងតែលេងមួយហោបាយបានខ្យល់ហ្មងចាំស្ទីមិនឲ្យវាស្អាតបងខ្ញុំប៉ះទេស្អាតឡងឡងយើងព្រះហើយខ្ញុំបាត់ខ្ញុំចាយជូនទីមួយឯងឯងខ្ញុំ12ដល់មានជឿនេះប្រហែលទេបាទស៊ូស៊ូបាននេះស្រាទៀតចូលវិញមួយវិញទៅចាញ់មិនដល់គោហ្នឹងហើយណាស់ក៏បាំងអូបាទបាទ13ទល់នឹង10លើ3គ្រាប់ហើយសួរចាញ់អានដែរអានលុបពីមកធ្វើមិនធ្វើបាទដល់3ទល់10ហើយបាទស្វីខាងលុបបាទដល់នេះលើកទេចាញ់អានអូបាទ14ហើយបាទ14ទល់10ហើយលើទៀតណាលើ16ទៀតចាស់អីគេរ៉ែលេងតត្រូវគ្នានេះត្រូវគ្នាវាហត់តាក់ទៀតឡើងបាក់មួយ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 ចាប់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 នេះអាបាល់នេះมันដល់អូបាល់អមទេបាទ11ទូន14បាទបន្ទុកពីអត់ជាងពីផ្ទោះនេះយកផើត្រត់ស៊ូស៊ូមួយមួយមួយយ៉ៃគេអើអើយមែនមែនទូបាត់ហ៎អូវ៉ាទូបាត់បាទកំពុងកាប់ទីម្ទងគ្នាបាទ14ទល់12បាទបាទចូលអារម្មណ៍វិញមកចូលអារម្មណ៍ដាក់ឈ្នះហើយតបតបទេហ្នឹងតិចមកដាក់លេខ3ហ៎3នាទីជាងយកទៅសុខមកអូវ៉ាដាច់ដាច់ហើយបាទអូបាទ3ទល់14ហ៎ដេញហើយដេញហើយវាយថាដេញហើយខ្ញុំឈ្នះដេញហើយហាក់ទៀតទៅហើយដល់ខាង1 1ខាង1 1ដល់ខាង1 1ប្រងរង1មកលេខ3ស្លាំងហើយឈ្នះឈ្នះឈ្នះអូយអូបាទបាទត្រូវចង់ដៃបាទអត់អីបាទ5ទល់13បាទបញ្ហាស្វីចង់ស្វីបាយបាយអូបាឡោមែនបាទលេខ7បាទវៃស៊ីបាទយើងតើគិតពី4ទៅ15បាទបាំងទៅបាំងមកទៀតលឺបាទចេញអូបាត់ហើយអូបាទ16ទៅ14អូសម្រាប់បាទសម្រាប់ឲ្យទឹកបាទតទៀតបាទ16ទៅ14បាទចាញ់គ្នា2គ្រាប់បាទខាងអតិកា14បាទខាងលួស16គេបាទសិវាវិញចាញ់ខាងលួសគេមកចាប់ស្វីបាទល្អហើយបាទបាទហឺស៊ីបាទអូល្អមែនបាទអូបាទអ ូយ
អត់មានដាច់អូ17ដល់14ណាចាញ់ទៀតទៅលើលើបាទល្អមែនតើបាទ17ដល់14បាទនេះបានថាតាគូចុះចិត្តបាទអរមែនតើមើលមើលតាបាត់កាទៅផុតទៅហូបអេផ្ទះមកអូអូឡាបាទឃើញខ្លាំងមួយយ៉ាងយកបាន5ទល់17បាត់បាល់ទៅណាអស់ឡើយធ្វើគូបាត់ទុកទុកទុកបាទបាទ17ទៅបងណាវិញរោទៀតទៀតបាទ17ទល់វិញទេធាត់មេអាមួយដល់ខែមួយមេបោះកាមេរ៉ាអឺអូយពីទាំងអស់គ្នាណាតាណាអូខេលោកមកទេលូនໄວໄວអូខេជិបជិបលាក់អូដៃមួយបាទដកមកដក18ទុន15ចេះចេះចេះលាហើយគេអត់ចូលទេអត់ក្រាប់គេហើយ10ស្ដាយទៅទៀតតែខាងណាគេក្តោបទៅមកអត់ទៀមទៀមក្តាប់ទៀមក្តាប់ទៀលៀនតែទៀបកាប់អូអូឡាអូសេនទៀតបាទអូមែនបាទ19បាទ19ទុន15អូទៅទៀតហើយបាទតាមអូនចាប់ទៅចាប់ទៅបានហើយបាទសេនទៀតហើយបាទអត់ស្អីបាទអាចេញបើໄວលាក់ហើយបាទបាទសុំជួយបាទតទៀតបាទនេះដូរហូតបាទទៅវាយអូបាទចាប់បាំងហើយបាទមេតនារួយហើយបាទ21ទុន15បាទដឹកបិទបាទមួយឆ្លាប់ដាច់អូបាទស៊ីហើយបាទ6ទល់21បាទធ្វើចេញខៃហើយចូលដាច់រោ2 21ទៅ16បាទអូបាទស៊ីទៀតហើយបាទ22ទៅ16បាទស្ដាំវិញ2ហ្នឹងបើថាស៊ីមួយក៏កាច់បែរដាច់ហ្នឹងបាទស៊ីមួយទៀតមានទីបានបាទបាទបាទគេទៅរកថាទៅចូលទៅអូបាទឡាយបាក់ទឹកចិត្តបាទ23ទៅ16បាក់ទឹកចិត្តបាទកាន់តែល្អមើលផ្ទះមកចាប់រយចាប់រយបាទទៀតហើយបាទវាអត់ចេញផុតនឹងបាំងមួយបាទបាទ24ទុន16បាទ
បាទល្អមែនទែនបាទ24ទល់16ហើយបាទដាច់ប៉ាត់កុយបាទអូបាទល្អមែនទែនបាទ17បាទលោកប៉ាស់មួយតែគូចាស់ទេបាទអោយលោកអរេអត់ភួយទេលើនេះល្អលីលោកជំនុនដាក់ចូលមួយទៀតត្រាងជំនុនមួយទៀតចូលដល់មួយទៀតអាដំដេញនេះមិនមកគ្រប់ថាដំដេញស្បាត់អត់ដេញចូលមួយមួយចូលមួយថែមទៀតអូឯងអាសិចបាទបានសិចទៅខាងបាល់លោះបាទបានឈ្នះពីសិចតែប៉ិតបាទគុំច្រើនបាទចាំមើលសិចពី3ទៀតបាទគុំ